សូមគោរពជម្រាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាចប់ទៀតហើយកូនសិស្សថ្នាក់ទី7នៃវិទ្យាល័យកោះកុងទំលាយទីឋានអ្នកគ្រូពលរដ្ឋបាក់លក់វិញ្ញាសាមួយសัญลักษณ์តម្លៃ 5,000 ទៅ 10,000 រៀលហើយអ្នកគ្រូក៏បានប្រាប់ទៅវិញដូច្នេះថាបាទប្រិយមិត្តរបស់យើងបាទមិនតបពីមានរឿងក៏ក្រើកមួយនៅវិទ្យាល័យកោះកុងបាទកូនសិស្សបានចោទប្រកាន់អ្នកគ្រូថាអ្នកគ្រូយកបាទវិញ្ញាថ្លៃវិញ្ញាសាពរវិជ្ជាក្នុងវិញ្ញាសាមួយតម្លៃ 5,000 រៀលបាទលក់ហើយបាទយកមកដល់ថ្នាក់រៀនបាទយកមកដល់ថ្នាក់រៀនគឺ 10,000 រៀលប៉ុន្តែបែរជាអ្នកគ្រូឆ្លើយទៅវិញឆ្កួយថាខ្ញុំលក់ថ្លៃពលកម្មរបស់ខ្ញុំគឺ 5,000 រៀលបាទគាត់លក់ថ្លៃពលកម្មរបស់គាត់ទៅវិញបាទតើគាត់សពថ្ងៃមានបានប្រាក់ខែពីរដ្ឋបាទពីរដ្ឋដែរឬទេដូច្នេះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរអំពីព័ត៌មានមួយនេះសូមមេត្តាជួយ Subscribe និង Like Subscribe រួចហើយ Complete ចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗមុនគេបន្ថែមទៀតអំពី Channel ខ្ញុំបាទបាទសិស្សថ្នាក់ទី7មួយចំនួននៃវិទ្យាល័យកោះកុងបានថ្លែងចោទប្រកាន់ចំពោះអ្នកគ្រូលឹមសុវណ្ណីដែលជាគ្រូបង្រៀនមុខវិជ្ជាពលរដ្ឋនិងសិលធម៌ថ្នាក់ទី 7A នៃសាលាវិទ្យាល័យកោះកុងនឹងត្រូវជាក្មួយស្រីរបស់លោកប្រធានមន្ត្រីអប់រំយុវជននិងកីឡាខេត្តកោះកុងថាបានលក់វិញ្ញាសាថ្លៃកប់ពពកដោយក្នុងមួយសัญลักษณ์មានតម្លៃចាប់ពី 5,000 ទៅ 10,000 រៀលដែលជាហេតុធ្វើឲ្យសិស្សក្រីក្រជាច្រើនពុំមានលទ្ធភាពក្នុងការទិញវិញ្ញាសារបស់អ្នកគ្រូការលើកឡើងខាងលើនេះបានធ្វើឡើងបន្ទាប់ពីក្រុមសារព័ត៌មានយើងបានចុះទៅយកព័ត៌មានដល់សាលាវិទ្យាល័យកោះកុងតែម្ដងបាទសួរថាតើការលក់វិញ្ញាសាបែបនេះតើជារឿងខុសច្បាប់ដែរឬទេប្រិយមិត្តបាទជារឿងខុសច្បាប់ដែរឬទេហើយគាត់បានជម្រាបថាបាទគាត់បានជម្រាបថានេះគាត់លក់កម្លាំងពលកម្មរបស់គាត់បាទអញ្ចឹងចាំបាច់ធ្វើវិញ្ញាសាដើម្បីប្រឡងធ្វើអីបាទនេះហៅថាប្រឡងឬមួយចំឡងបាទសូមប្រិយមិត្តលោកជាអ្នកដាក់ចំណងជើងទៅចោះរឿងនេះប៉ុន្តែអ្នកគ្រូធ្វើនេះដូចមិនសមនោះទេបាទទោះបីជាមានសិស្សជាច្រើនបានថ្លែងទទួលស្គាល់ថាពួកគេពិតជាបានទិញវិញ្ញាសាក្នុងតម្លៃចាប់ពី 5,000 ទៅ 10,000 រៀលយ៉ាងណាក្ដីក៏អ្នកគ្រូលឹមសុវណ្ណីបានថ្លែងបដិសេធថាអ្នកគ្រូមិនបានលក់វិញ្ញាសាឲ្យទៅសិស្សដោយការចោទប្រកាន់នោះទេការលក់អ្នកគ្រូយកទុកបាទយកលុយពិសេសក្នុងម្នាក់ 5,000 រៀលនោះគឺជាកម្រៃពលកម្មរបស់អ្នកគ្រូក្នុងការបង្រៀនកូនសិស្សទាំងនោះទៅវិញបាទសួរថាបាទតើអ្នកគ្រូមានបានទទួលប្រាក់ខែដែរឬទេបាទអ្នកគ្រូបានទទួលប្រាក់ខែអ្នកគ្រូធ្វើបែបនេះគឺជារឿងមួយដោយខុសច្បាប់ហើយខុសឆ្គងខ្លាំងមែនទែនបាទដូច្នេះមានតែមន្ទីរអប់រំទេទើបអាចបាទចាត់ការចំពោះរឿងនេះបានលោកប៉ែនបាទស៊ីផាននាយកវិទ្យាល័យកោះកុងបានថ្លែងថាចំពោះបាតុភិបមិនប្រកដីនៃការលក់វិញ្ញាសារបស់អ្នកគ្រូលឹមសវណ្ណីត្រូវបានខាងសាលាធ្វើរបាយការណ៍បញ្ជូនទៅមន្ទីរអប់រំយុវជននិងកីឡាខេត្តកោះកុងរួចហើយហើយចំពោះបាទចំណាត់ការបែបណាចំពោះរឿងរ៉ាវខាងលើនេះគឺស្រេចតែខាងលោកប្រធានមន្ត្រីដោះស្រាយទៅចោះជុំវិញបាតុភិបមិនប្រកដីខាងលើភ្នាក់ងារយើងពុំទាន់បានសូមការបំភ្លឺពីលោកបាង៉ែតលឹមបាង៉ែតលឹងបាននៅឡើយទេដោយលោកកាន់តែគ្រាន់តែឆ្លើយថាទទួលស្គាល់តាមទូរស័ព្ទអ្នកគ្រូលឹមសុវណ្ណីពិតជាក្មួយរបស់លោកមែនតែចំពោះចំណាត់ការយ៉ាងណានោះលោកនៅមិនទាន់បកស្រាយនៅឡើយទេដោយបានប្រាប់ថាពេលនេះលោកកំពុងជាប់រវល់មតិមហាជនជាច្រើនបានលើកឡើងចំពោះរឿងបាទធ្វើឲ្យខុសបទបញ្ជាផ្ទៃក្នុងរបស់សាលាពីសំណាក់អ្នកគ្រូលឹមសុវណ្ណីដែលត្រូវជាក្មួយស្រីរបស់លោកង៉ែតលឹមបាទង៉ែតលឹមប្រធានអប់រំយុវជននិងកីឡាខេត្តកោះកុងអាចនឹងមានចំណាត់ការពីសំណាក់មន្ត្រីដែរឬទេ
ដូច្នេះប្រិយមិត្តដែលស្ដាប់យើងមានតែចាំមើលតែប៉ុណ្ណោះដូច្នេះប្រិយមិត្តដែលស្ដាប់យើងមានតែចាំមើលទាំងអស់គ្នាថាគាត់ហ៊ានចាត់ការអាកាសចំពោះរឿងនេះដែរទេបាទដូច្នេះឲ្យប្រិយមិត្តរបស់យើងលោកស្ដាប់សារជាសម្លេងបន្តិចបាទពាក់ព័ន្ធជាមួយនឹងចម្លើយអ្នកគ្រូក៏ដូចជាចម្លើយកូនសិស្សហើយធ្វើការពិចារណាតាមការគិត ខ្ញុំអូសម្រាប់មានរៀនចែកឲ្យក្មេងមិនបានយកលុយ5000នោះទេខ្ញុំយកតែ5000ទៅថ្លៃកម្លាំងពលកម្មរបស់ខ្ញុំទេបាទនេះគឺជាសម្ដីរបស់អ្នកគ្រូសវណ្ណីអញ្ចឹងប្រិយមិត្តរបស់យើងមកស្ដាប់សម្ដីរបស់កូនសិស្សថ្នាក់ទី7នឹងវិញម្ដង បាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងឆ្នាំខ្ញុំបាទសូមអរគុណនិងសូមគោរពលាអរគុណចំពោះប្រិយមិត្តអ្នកស្ដាប់លោកតែងតែខមមិននឹងឡាយ